ខ្លះហ្នឹងយាយ 30,000 1គីឡូតាមម៉ានពាន់តោះមើលបាទ1គីឡូមើលទៅម៉ាននេះ3គីឡូ អីគេលក់ប្រហុក1គីឡូត្រីកាទេ1គីឡូ10000ធ្វើយកអាហ្នឹងធ្វើប្រហុកក៏ល្អដែរម៉ែលុកបត្រីពីរត្រីស្លំជូរស្រួលទៅ អូទៅទៅ ចា ទៅទូអាមិនតិចមុនឯងកាត់កងកងហើយនេះនោះកងទៅទៅវាមិនស្រួលវាបោកយើងហប់មិនស៊ីថ្ងៃធ្វើក៏អត់ឆ្ងាញ់ដែរដល់យ៉ាងឯងល្អនោះទៅគេនោះអាចថយនោះស្អុយយ៉ាងណាយ៉ាងទឹកផងនោះមកសាបយ៉ាងម៉េចណាបាត់ប្រៃដែរស៊ីទៅហកក៏ឲ្យវាលាក់ប្រៃអាដបងដបងមកប្រៃក្រោយរួយទីទីក៏បានតែតែទៅលៀងទឹកទៅចាំដាក់ជុកមិនថាតែផុកមកសាបស៊ីកើតខលខល តើពួកហ្នឹងធំធំបានបានធ្វើស៊ីទុកខ្លួនឯងអត់មានពេលធ្វើប៉ះអីត្រី តិចមកឲ្យអ្នកធ្វើ ម៉ែ ហឹមthấyអីនោះបើអាចកុកល្អជាងត្រីត្រីវាក្បាលធំតែកុកខ្លួនវែងគឺសល្អទៀត អូ។